Nokia ឆ្នាំនេះឡើងភ្លើងខ្លាំងគួរសមយើងឃើញគាត់បញ្ចេញ smartphone ច្រើនដែរហើយក៏លក់បានប្រសើរលើ smartphone លំដាប់មធ្យមដូចជា Nokia 6.1 Plus ជាដើមវាទទួលបានការគាំទ្រច្រើនមិនមែនថា Nokia មិនមានអាវុធធំនោះទេដោយពេលនេះពួកយើងកំពុងតែទប់ភ្នែករង់ចាំមើល Nokia 9 Pure View ដែលនឹងរំពឹងថាវាបំពាក់កាមេរ៉ា setup បែបសម្លាប់មួយជាមួយកម្លាំងម៉ាស៊ីនកប់ខ្ញុំតែងតែតាមដានព័ត៌មានពី brand នេះជាប់បើទោះជាការត្រឡប់មកវិញនៅមានភាពឡើងលើចុះក្រោមច្រើនដងមែនតែខ្ញុំនៅតែសង្ឃឹមថាក្រុមហ៊ុននេះអាចនឹងទប់ចំហបានយូរនិងធ្វើឲ្យ Nokia អស្ចារ្យជាថ្មីម្ដងទៀតសង្ឃឹមចឹងចោះយ៉ាងណាក៏ដោយនៅលើតុនេះជា 3.1 Plus ដែលខ្ញុំទទួលបានពី Nokia មួយរយៈមកហើយវាមានតម្លៃខ្លួន$179មានអេក្រង់ធំថាមពលថ្មកាន់និងរាប់ដោយ Android One ចេញពីប្រអប់ហើយវាក៏ជា smartphone កម្រិតមធ្យមចុងក្រោយរបស់ Nokia ដែលខ្ញុំធ្វើការ review នៅចុងឆ្នាំ2018ផងដែរការរៀបចំបង្កើត smartphone នេះឡើងគឺអាចធ្វើឲ្យយើងញញឹមបានពីព្រោះបើយើងកាន់វាមើលទៅនេះជាទូរស័ព្ទដែលបង្កើតឡើងសម្រាប់ fan Nokia សុទ្ធសាធទាំងរសជាតិរចនាបថគឺយើងអាចសម្គាល់ដឹងថា Nokia មិនច្រឡំ design ជាមួយ smartphone ដទៃឡើយទាំងគ្មានឆកនិង logo នៅលើកែងខាងស្ដាំនេះទៅលើរូបរាងទូរស័ព្ទនេះមិនតូចទេហើយក៏មិនស្ដាងដែរកម្រាស់ 8.2 មីលីម៉ែត្របូកទម្ងន់180ក្រាមតួខ្លួន 3.1 Plus ផ្គុំពីកញ្ចក់នៅខាងមុខសន្ទះលើក្រោមជាជ័រចំណែកខ្នងវាជាលោហៈដែលក្រាលសាច់បែបទន់គ្រាបបន្ថែមផ្ដល់ឲ្យការប៉ះមានសភាពស្អិតល្អនិងស្រួលក្តោបបានពេញដោយសារគែមវាមានរាងកោងមកខាងមុខនិងមានកែមអេក្រង់មិនធំខ្លាំងវាលាតសន្ធឹង 77% ជាងនៃតួខ្លួនអេក្រង់ខាងមុខជាបន្ទះបង្ហាញ IPS ទំហំ 6 អ៊ីងគត់ខ្នាត 18:9 ចំណែកកម្រិតបង្ហាញវាត្រឹម HD+ ប៉ុណ្ណោះដូចទៅនឹង Redmi 6 ដែរត្រឹមនេះវាមិនអន់ទេអាចទទួលយកបានជាមួយ Density 268 ppi មានកម្រិតម៉ត់ល្មមនិងផ្ដល់ពន្លឺគ្រប់គ្រាន់សម្រាប់ការប្រើក្រោមថ្ងៃជាមួយការមើលវីដេអូកម្សាន្តគ្រាន់តែសម្រាប់ភ្នែកខ្ញុំវានឹងចេញក្រប pixel នៅពេលសម្លឹងចិត្តបន្តិចកាមេរ៉ា selfie លើអេក្រង់មានទំហំ8 megapixel ថតយកផ្ទៃមុខបានល្អពណ៌ផលិតមករាងស្រស់ថែមទាំងមានមុខងារ live bokeh មកជាមួយស្រាប់នៅផ្នែកខាងស្ដាំមានប៊ូតុង power និងសំឡេងខាងលើរំដោតកាស 3.5 មីលីម៉ែត្រខាងឆ្វេងមានសន្ទះ2ដែលអាចប្រើ SIM បាន2និង memory card ព្រមគ្នាក្នុងពេលតែមួយមកក្រោមយើងឃើញមានរុនស្រូបសំឡេង micro USB មិនដល់ USB-C ទេហើយក៏មិនអាចសាកថ្មចូលបានលឿនឡើយចំណែកបន្ទាប់នេះជា speaker មួយគ្រាប់ដែលផ្ដល់សំឡេងខ្លាំងល្មមគ្រាន់តែសំឡេងបាសនិងសំឡេងឆឹកវានៅស្រែកចេញរៀងខ្សោយបន្តិចNokia 3.1 Plus ដើរដោយ Android One លើ stock 8.1 ដូចនេះទាំង menu icon និង UI គឺរក្សារសជាតិបែប Google សឹងតែ 100% ហើយវាក៏គ្មានកម្មវិធីលួចដំឡើងមកក្រៅដែរចំណែកកម្លាំងម៉ាស៊ីនវាក៏ប្រើ chip ដូច Redmi 6 គឺ Helio P22 ល្បឿន 2GHz GPU Power VR GE 8320ជាមួយ RAM 3GB បន្ទុកក្នុង Antutu ទទួលបាន 77,978 ប៉ុណ្ណោះវាល្មមអាចប្រើការទូទៅបានក្រមអាចបើកបានច្រើនថែបឆ្លាស់ទៅមករហ័សតែការបើកកម្មវិធីលើសពី9យើងឃើញចលនារៀងធ្លាក់ល្បឿនបន្តិចបើចង់លេងហ្គេមកម្រិតខ្ពស់លើនេះវាមិនមែនជាដំណឹងល្អឡើយ Asphalt 9 លើនេះលេងបានតែរៀងធម្មចិត្តមែនតើដោយសារ frame ធ្លាក់ខ្លាំងចំណែក PUBG អាចអូសទៅរួចបានគួរឲ្យសរសើរដែរក្នុងកម្រិត setting ទាបជាមួយល្បឿនប្រមាណជា24 frame តាមពិតយើងក៏អាចដឹងមុនហើយពីតម្លៃប៉ុណ្នេះតែវាក៏ល្មមគ្រប់គ្រាន់សម្រាប់អូសហ្គេមធម្មតានិងហ្គេម 3D មួយចំនួនបានល្អផងដែរNokia បំពាក់កាមេរ៉ាភ្លោះលើ 3.1 Plus ឡេនដើមទំហំ13 megapixel aperture 2.0 ចំណែកឡេនទី2ជា depth sensor 5 megapixel aperture 2.4 វាផលិតរូបភាពព្រាខាងក្រោយបានល្អគួរសមវាឲ្យពណ៌ស្រស់និងចែកគែមបានផុសគ្រាន់បើសម្រាប់គុណភាពដែលថតចេញមកពីឡេនដើមខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាបានថានៅមានកម្រិតដូចជាសាច់ពណ៌និងសាច់ម៉ត់អាចថាមធ្យមមិនអាចយកទៅផ្ដិតដាក់ជញ្ជាំងឃើញបានស្អាតទេពេលយប់យើងឃើញចេញក្របអុចនិងទឹកគំនូរច្រើនកម្រិតប៉ុននេះអាចប្រើការបានត្រឹមផុសលេងលើ Facebook Instagram ឬជាការថតកម្សាន្តប៉ុណ្ណោះមកផ្នែកវីដេអូវាធ្វើបានដល់ 1080 លំនឹងថតបានថេរប្រសើរដែរទាំងពេលដើរនិងពេលឆ្លាស់ focus កម្លាំងថ្ម 3500 មីលីអាំពែក្នុងនេះ Nokia ប្រាប់ថាអាចប្រើបានដល់2ថ្ងៃហើយជាលទ្ធផលវាពិតជាទប់ជីវិតបានល្អមែនទែនគ្រាន់តែមិនហៀដល់2ថ្ងៃទេការប្រើទូទៅមួយថ្ងៃកន្លះសម្រាប់ការប្រើច្រើនផ្នែក YouTube Facebook និង Game លើអេក្រង់ជាប់លោតដល់5ម៉ោងកន្លះទៅ6ម៉ោងតែបើលេង Game online ច្រើនវារៀងស្រកលឿនជាងនេះទៅលើផ្នែកសុវត្ថិភាពជំរើសដ៏ល្អបំផុតគឺការ scan តាម sensor នៅខាងក្រោយនេះវាស្គាល់ស្នាមម្រាមដៃបានលឿននិងដោះបានដោយមិនចាំបាច់ដាស់អេក្រង់មុនក៏បានហើយបើត្រូវការដោះតាមមុខបន្ថែមអ្នកអាចចូលទៅបើកមុខងារ Trust Face ជំនួសបានគ្រាន់តែវាមិនមានសុវត្ថិភាពខ្លាំងដោយការ scan តាមម្រាមដៃឡើយ
Nokia 3.1 Plus ពេលនេះមានលក់នៅក្នុងស្រុកយើងហើយតម្លៃប៉ុណ្នេះអាចថារៀងទាបមែនតែវាក៏ស្ថិតនៅចំណុចប្រជែងខ្លាំងពីខាង Xiaomi និង Asus ផងដែរយ៉ាងណាក៏ដោយវាក៏ឈរលើចំណុចល្អខ្លួនឯងដូចជារូបរាងសាមញ្ញស្អាតថ្មល្អអេក្រង់ធំនិងដំណើរការដោយ Android One អញ្ចឹងបើសិនជាអ្នកជា fan Nokia ចង់បាន smartphone មួយគ្រឿងបំពេញតម្រូវការដែលមិនចាយដល់$200នោះអ្នកអាចសេរីមើល Nokia 3.1 Plus នេះបានអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាសង្ឃឹមថាអ្នកចូលចិត្តហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅពេលក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះម៉ូដថ្មីរបស់បូរីពេញហួតបូរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ